OK ឥឡូវយើងមកមើលគេហាត់ក្បាច់គុណបងប្អូនបាទអក្បាច់ថៃជីបាទអូអាម៉េច ក្បាលតាន់ក្បាលដែកតែចាញ់ដើមចេកបងប្អូនបាទ ណាអញប្រាប់ហើយមីកញ្ញា នេះ មានហៅអញមក អើយហាមកចុះ ហៅអញបងជ្រី ញី អញចង់មានឪហៅ អីចុះសំខាន់ធ្វើធ្វើត្រាប់សំលេងតាមហើយ គឺគាត់ធ្វើទឹកមុខលេងសំខ្លាំងមែនតើហ្មងអានេះគ្រាន់តែត្រាប់សំលេងតាមហើយប៉ុន្តែសំខាន់ជាងហ្នឹងទៀតមុខគាត់ខ្ជុតខ្ជុតមែនតើហើយបើសិនខ្ញុំអេដមានបានកូនជ្រីមុខចេះចេះអីអូមិនបាយទេលើកដាក់លើហឹងបាទខ្ជូតហ្មង ណែបងវិទ្យខ្ញុំទិញផ្លែដូង ចំតែកពូលកពូលមនុស្សហើយនេះអូចាក់ក្បាច់ឲ្យដល់ឈើឈើដេគិតទៅគឺបានគ្រប់តម្រង់ថាអ្វីក៏គាត់អាចធ្វើបានដែរសរសើរពួកគាត់លេងវីដេអូលេងទឹកមុខអីចាក់ក្បាច់ធ្វើអីមួយសមមែនតើខ្ញុំសុំសរសើរចេញពីចិត្តបាទ OK ឥឡូវយើងមកមើលគេហាត់ក្បាច់គុណបងប្អូនបាទអក្បាច់ថៃជីបាទអូខ្លាំងណាស់តែដៃមួយតែដៃតែដៃមួយអហើយអូខ្លាំងណាស់បងប្អូនបាទមិនធម្មតាទេក្បាលតាន់ក្បាលដែកបងប្អូនបាទ អាម៉េច អឺអឺក្បាលតាន់ក្បាលដែកតែចាញ់ដើមចេកបងប្អូនបាទ ចុយកាប់ធ្វើគេបងប្អូននេះអឺអាងោល3នាក់គាត់ឆ្ងល់ឈរកាប់ធ្វើអីគេឈើប៉ុណ្ណានេះអាធ្វើអីគេអើយកាច់យកឯងខំអង្គុយចាំមើលចង្ងាប់អូជិះម៉ូតូតាមដងផ្លូវក៏ដុំឆេបអីអាម៉េចទៅ ចូលលុយមែនអានេះបានគេហៅថាទឹកដៃអ្នកបើកម៉ូតូមែនបងប្អូនបាទល្មមល្មមធ្វើអត់បានទេមិញល្មមល្មមឧទាហរណ៍ថាខ្ញុំចុះបើសិនខ្ញុំជួបរឿងហេតុការណ៍បែបហ្នឹងមិញបុកតិចចាក់ទិញចាក់ដងពេញហ្នឹងបាទហើយមិនបានចំហោះទំហោះគូតចលិតតិចតងពេញហ្នឹងចឹងទេ